រដ្ឋបាលខេត្តត្បូងឃ្មុំបានសិក្ខាសាលាផ្សព្វផ្សាយស្តីពីការអនុវត្តផែនការយុទ្ធសាស្ត្រគណនេយ្យភាពសង្គមដើម្បីធានាដល់ដំណើរការអភិបាលកិច្ចនិងការអភិវឌ្ឍមូលដ្ឋានរបស់រដ្ឋបាលថ្នាក់ក្រោមជាតិនាព្រឹកថ្ងៃទី3ខែកញ្ញាឆ្នាំ2019នេះរដ្ឋបាលខេត្តត្បូងឃ្មុំបានរៀបចំសិក្ខាសាលាផ្សព្វផ្សាយស្តីពីការអនុវត្តផែនការយុទ្ធសាស្ត្រគណនេយ្យភាពសង្គមនៅរដ្ឋបាលថ្នាក់ក្រោមជាតិក្រោមអធិបតីភាពអៃឧត្តមសៀកលេងប្រធានក្រុមប្រឹក្សាខេត្តត្បូងឃ្មុំមានការអញ្ជើញចូលរួមពីអៃឧត្តមលោកជំទាវសមាជិកក្រុមប្រឹក្សាខេត្តប្រធានអនុប្រធានមន្ទីរជុំវិញខេត្តនិងអ្នកពាក់ព័ន្ធជាច្រើនរូបទៀតថ្លែងទៅកាន់អង្គសិក្ខាសាលានាឱកាសនោះអៃឧត្តមសៀកលេងប្រធានក្រុមប្រឹក្សាខេត្តត្បូងឃ្មុំបានមានប្រសាសន៍ថារាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់សម្តេចតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីបានដាក់ចេញនូវក្របខ័ណ្ឌយុទ្ធសាស្ត្រកំណែទម្រង់វិមជ្ឈការនិងវិសាហមជ្ឈការដើម្បីធានាដល់ដំណើរការអភិបាលកិច្ចនិងការអភិវឌ្ឍមូលដ្ឋានរបស់រដ្ឋបាលថ្នាក់ក្រោមជាតិដោយបានរៀបចំបង្កើតជាច្បាប់ស្តីពីការគ្រប់គ្រងរដ្ឋបាលឃុំសង្កាត់និងច្បាប់ស្តីពីការគ្រប់គ្រងរាជធានីខេត្តក្រុងស្រុកខណ្ឌដែលជាមូលដ្ឋានគតិយុត្តសម្រាប់ការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិអៃឧត្តមបន្តថានៅក្នុងក្របខ័ណ្ឌកែលម្អនឹងការផ្លាស់ប្តូរឥរិយាបថនៃភាពជាអ្នកតំណាងនេះកៅចអបបានរៀបចំនិងអនុម័តផែនការយុទ្ធសាស្ត្រគណនេយ្យភាពសង្គមនៅថ្ងៃទី11ខែកក្កដាឆ្នាំ2013បន្ទាប់មកបានរៀបចំសេចក្តីព្រៀងផែនការអនុវត្តគណនេយ្យភាពសង្គមសម្រាប់ការអនុវត្តតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិ3ឆ្នាំ2016-2018ត្រូវបានចុះហត្ថលេខាដាក់ឲ្យប្រើប្រាស់កាលពីខែកុម្ភៈឆ្នាំ2016ដោយសម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃអៃឧត្តមបានឥដឹងថាខេត្តត្បូងឃ្មុំត្រូវបានថ្នាក់ជាតិដាក់បញ្ចូលជាខេត្តគោលដៅអនុវត្តផែនការគណនេយ្យភាពសង្គមចាប់ពីឆ្នាំ2014ក្នុងស្រុកអូររាំងឪនៅឆ្នាំ2015បានបន្ថែមស្រុកចំនួន2គឺស្រុកត្បូងឃ្មុំនិងស្រុកមេមត់ក្នុងឆ្នាំ2017បានបន្ថែម2ទៀតគឺស្រុកពញាក្រែកនិងស្រុកដំបែបច្ចុប្បន្នយើងមានស្រុកគោលដៅចំនួន5ដែលមានឃុំសរុបចំនួន50ឃុំសាលាបឋមសិក្សាចំនួន340មណ្ឌលសុខភាពចំនួន54ម្យ៉ាងទៀតក្នុងការអនុវត្តការងារគណនេយ្យភាពសង្គមនេះរដ្ឋបាលស្រុកមានតួនាទីភារកិច្ចសំខាន់ណាស់ក្នុងការជួយគាំទ្រនិងសម្របសម្រួលដំណើរការអនុវត្តការងារគណនេយ្យភាពសង្គមខាងលើពិសេសផ្នែកផ្គត់ផ្គង់វិស័យទាំង3គឺសេវារដ្ឋបាលឃុំមណ្ឌលសុខភាពនិងសាលាបឋមសិក្សាហើយដើម្បីឲ្យសកម្មភាពការងារគណនេយ្យភាពសង្គមខាងលើដំណើរការបានរលូនចាំបាច់មានការគាំទ្របច្ចេកទេសពីក្រុមថ្នាក់ខេត្តអៃឧត្តមសៀកលេងបានផ្ដាំផ្ញើដល់សិក្ខាកាមទាំងអស់ត្រូវជួយផ្ដល់នូវគំនិតយោបល់ឲ្យបានផលៗដែលនឹងអាចស្វែងរកគំនិតព្រមព្រៀងល្អៗជាច្រើនសម្រាប់យកទៅកែលម្អការអនុវត្តជាក់ស្ដែងតាមស្រុកឃុំនិងបន្តទៅដល់អ្នកពាក់ព័ន្ធផ្សេងៗទៀតតាមការចាំបាច់ក្នុងការឆ្លងបញ្ចាំងអំពីស្ថានភាពជាក់ស្ដែងនៃការអនុវត្តមុខងារទាំងនោះទៅថ្ងៃអនាគតព្រមទាំងអាចជាសារផ្ដល់ជូនអ្នករៀបចំគោលនយោបាយនៅថ្នាក់មូលដ្ឋាននិងថ្នាក់ខេត្តក្រុមប្រឹក្សាក្រុងស្រុកនិងឃុំសង្កាត់ដែលមានលក្ខណៈឆ្លើយតបទៅនឹងតម្រូវការជាក់ស្ដែងរបស់ប្រជាពលរដ្ឋបានកាន់តែល្អប្រសើរឡើង។